được cái bắp nè có anh thóc tiền mấy mà tâm được dậy sao có tại này sao nè vì vô cái này cũng bị pro cho anh được cắt có chắc là chết san rót ăn này nên phơi chỉ mà kẹt cái chiêm được sợi ấy không biết sao là kho mình xả xong chưa mình đâu việcนี้กูจะเจอคนไอ้ตึกซ้ำทั่วเรื่องกายสหายเอาใครมันจะรับรอดดิเลิกนิกชมเลิกอะไรเงาเลิกครากับกระดักชมตกมาไอ้ซ้ำสมตัวลูกมีปัญหาไอ้เมนี่ดาราใส่แบบนี้คือจะไม่บอกก็ปัญหามาซึ่งจะขึ้นดาราใส่แบบนี้máu còn máu trôi sao khi mong vào sàn bàn này tai sả hài nè mưa từ móng mình được khoan là tai sả hài chân sao tâm đừng cũng chấp anh vậy không còn tập nào nữaเลิกคราวให้แบบจองมากับอะไรนี่ทีก็มันทั่วจะรับไปใส่บ้านอะไรซะมันท่านเนี่ยเลี้ยงไม่รู้ชอบกับปนาทีบ้านเนี่ยเลี้ยงก็เขาคุณคงจะรอของงานนึงตั้งว่าตั้งใจมันจะไปเมากับบ้านนะลูกอะไรนี่คือสมบัติตั้งหรือไรโลมันลูกเท่าเทียมแล้วจะเดี๋ยวนี้มันสะสมเมาทีไอ้จุดไซก็มาเจอเดียวยังไงเนี่ยไอ้ต้องติดจะเป็นการกำไรฉันมาคลางชิมเยอะช่วงนี้คลางชิมเยอะอย่างนี้จ้องคลางอะไรนะก็จะคลางเลยตึ๊ดอ่ะจุดไรอ่ะล็อกอ่ะไปชิมเบอร์anh đừng lên khi chùa dơm khan đi anh nè mày lỡ chừng như một bên ai thế bà ai lỡ men mình men anh tam sạch được xoay ca xin nó thôi chỉ cài đến tam cho anh cho này bộ sòng sọc vô tới không mình chơi nhà miếng lọt ra quên cũng đã chơi một cặp nhưng chúng ta chỉ sòng sọc với trái nè cũng trong một bạc tu xoay cái đấy đó chùa dơm hai bà trai đâu được kia bạc nè phải giật lên ban thơ ca nào nữa cái bác con tới đây con đây cho mùi mẹ là hồn nè con nè ở mình là cái một bác con mang tới đây nè Vin ขโมยเนี่ยมีปูเนี่ยเตี้ยนะจะพูดการเปลี่ยนขโมยเอาอันเลือกกว่าเธอปากขโมยจบไพ่นะแหวงcông nhung còn làm muốn đọc cho cùng trong vay na ai bởi vì bên trong kia á chẳng phụ đã kia nhé trong kia á bên cái bát phai nàyแต่ใจชอบไพ่นะรุ่นต่อไปนี้ฉันไม่กล้าปีชายบ้านเอาคนสัตว์นะเดินทางจะช่วยชายให้ช่วยมาโอนบินละโหดโอ้โหผู้ชายเหรอชอบชาผมไพ่นะวินจำปูนกาเปียนะปูกาเปียเราเป็นวินไพ่เดียได้ฉลาดนะฉลาดใจมันนี่การอะไรอ่ะหรือก็มันนั่งกินถั่วบาปไปใจไม่รู้บทสนามไหมอ๋อจับชมช่วยนะอ๋อคืออัดไอ้คือช่างเอาคนสัตว์เดสตังแต่บารมีช่างเป็นหนังโกนั่งไงแถมแต่งติงซ้ำไปเรียเอาคนวินเลงเตียนคนวินปเจียพอปะได้มินปลาห้างหนึ่งเกปันตายยังนะก็สำแรงได้แล้วมินสัตว์ใจหยดจะตกได้นะถ้าองค์วินเป็นปลาอย่างเกองค์วินอาจจะชมถึงจะปลาสังกับบานได้ฉันสบายใจให้แทนแต่ก็ได้เทียบพร้อมกลุ่มไอ้อะโกนะมินปลาห้างหนึ่งเกปันตายกลุ่มห้องนี่ก็มาปิดขยมมาปิดขยมผลุนไอ้ตกจัดมัดเบกงบงอหนึ่งเกกระทะเกจิมันหุ่นละอแต่งไหนเกมาจากกระกรงละหอนกลุ่มไอ้อะโกนะมินปลาห้างหนึ่งเกเหม็นอัดปลาจังไงปลาจีใจสไลด์ลงไปรถไทยจ้องบ้านเกตลอดมาวันจ้องมาเอาเกตเพื่อจีปลาขโมยวินในตัวใบจีขยมไอ้ผมเป็นตัวหนึ่งตีจีปลาจมูกก็ได้ข้อขยมได้ใต้มันอาจจะจมเรือได้ใจนักเคยต่อได้นี่คงแต่ขยมไหมทำไมปล่อยให้เป็กอัดประหยัดประหยัดขลุ่นเองก็ถ้ามันđược chung mình khลุ่นละอต่างอะไรบันดังถ้าจ้องเอาเวียตลอดมาวิ่งก็อัดกันได้ตัวคำทั่วละอไม่ก็ได้แต่พอตัวใบจีจ้องตลอดคราวเป็นก่อนไอ้โดยดำได้เจ้าฉันจะจำใจข้างกลางเลยใจจ้องกับเองกับต่อเตี้ยจ้อช่วยมันจ้องในกระบาดใจใครใจไม่เรามันมูนี่สักการได้ไหมเนี่ยเมื่อเตอร์โดยจิตสัตว์ตอนใจอัดไอ้ฉันธรรมดาเธอแต่ใจฉันใหญ่เปรียบดาเธอเป็นนิจใจกับกงแต่ไม่เรามันเธอละใจกับกงแต่กระดึงจ้าฉันจ้องฉันจะจำใจในข้างกลางเลย
ហើយងាយអីក៏សួយមែនធ្វើស្អីបានសម្រាប់សោះចឹងអាផ្លូវក៏ស្ទះទៀតមកស្មានហ្នឹងអីធ្វើស្អីទៀតធុញណា អានេះហើយនៅ ចាបង ចេញក្រៅ ចា ណែលិនក្រុមការងារក៏តាមរកឯព្រឹកហើយណាហើយខ្ញុំក៏ព្យាយាមខលទៅឯងមិនក៏ឯងលើកចឹង អុយហើយចាំបាច់មកចែកអីទៀតឥឡូវនេះដឹងហើយតាគេមានខួរចាំថ្ងៃហ្នឹងថ្ងៃថតទេតាហើយឥឡូវនេះកុំទៅនៅហ្នឹងដែរ ខ្ញុំមិនដឹងថារឿងតខ្លួនរបស់ណែលិនជាស្អីទេហើយណែលិនអារម្មណ៍មិនល្អមកពីណាមិនសំដីមិនល្អដាក់បងចឹងឥឡូវបងសុំទៅបងមិនចង់ស្រួលជាមួយឯងទេគ្រាន់តែចង់ឲ្យឯងមកដល់កន្លែងថតឲ្យតន់ម៉ោងតន់ពេលវេលាកាយឯងទទួលធំហីគួរធ្វើគំរូដល់គេបើឯងមកដល់កន្លែងថតថ្ងៃត្រង់បែបនេះឲ្យគេថតយ៉ាងម៉េចទៅក្រុមការងារគេរៀបចំសេតអស់ហើយគេនៅចាំតែឯងទេឯងគួរយកអារម្មណ៍ក្រុមការងារខ្លះផង អត់ខ្ញុំយកអារម្មណ៍ក្រុមការងារហើយជួក្រុមការងារនេះមានយកពីខ្ញុំអត់ខ្ញុំទៅមកពីហត់អត់ខ្ញុំមកប្រពៃភ្លាមបែបនេះខ្ញុំមិនចូលតួក្រុមការងារនៅកន្លែងនេះគ្មានអ្នកណាអនុម័យខ្ញុំទេគ្រាន់តែខ្ញុំមកយឺតបន្តិចក៏ស្ដីបន្ទោខ្ញុំឈប់ហើយបែបណាខ្ញុំមានអារម្មណ៍មិនធ្វើការឥឡូវស្អីខ្ញុំមកធ្វើដែរខ្ញុំជាតារាល្បីមិនក៏ឲ្យខ្ញុំធ្វើខ្លួនដូចជាតារាសាមញ្ញ ពួកយើងចាប់ដើមថតហើយតួផ្សេងគេមើលប្រូអស់ហើយនៅសល់តែណែលិនឯងទេណាណែលិនឯងកុំធ្វើអ្វីតាមតែអារម្មណ៍ខ្លួនឯងចឹងមើលឥឡូវខ្ញុំសុំតទៅបើខ្ញុំនិយាយអីប៉ះពាល់ដល់អារម្មណ៍ណែលិន អត់ខ្ញុំចង់ទៅផ្ទះខ្ញុំចង់សម្រាកខ្ញុំមិនចង់ធ្វើអីទាំងអស់ តែណែលិនធ្វើចឹងអត់បានទេណា ដបងគាត់ថាចង់មកថតដែរតែដល់និយាយអត់ស្ដាប់គ្នាអញ្ចឹងខ្ញុំចង់ cancel វិញមិន ណែលិនគិតធ្វើឲ្យច្បាស់លាស់ណានេះមិនមែនជារឿងលេងសើចទេឯងមិនមែនចេះចង់ឈប់ចង់ធ្វើទេណាការងារនេះទទួលកងក្រែគេរួចហើយក៏ថតបាន 30% ដែរបើឯងធ្វើអញ្ចឹងអ្នកដែលខាតគឺជាឯង កុំចេះខ្លាចខ្ញុំខាតខ្ញុំមិនមែនជាក្មេងទេហើយខ្ញុំក៏មានប្តីជាស្ថិតែបើសិនជាចង់ឲ្យខ្ញុំសមចាំស្អែកខ្ញុំឲ្យគេយកលុយមកសមលុយប៉ុណ្ណឹងគ្រាន់តែជាកំតិចលុយរបស់ខ្ញុំទេ ដឹងខ្លួនទៅថាឯងនៅត្រង់ណាក្នុងចិត្តរបស់ចាសាន សិតនេះសិតកំពុងធ្វើអីសិតចង់ធ្វើអីឲ្យចាញ់ញ៉ាំមែនទេព្រឹកមិញសិតថាសិតចង់និយាយអីហ៎អញ្ចឹងឆាប់និយាយមិនណា ខ្ញុំចង់ខលពងទាជាមួយនឹងសាច់ជ្រូកឥឡូវនេះបកពងទាសិនសាច់ជ្រូកចាំហាន់ពេលក្រោយរឿងដែលថាចង់និយាយជាមួយនឹងចាសានឥឡូវខ្ញុំភ្លេចបាត់ហើយហើយរឿងហ្នឹងបើទោះជានិយាយប្រាប់ចាសានវាក៏គ្មានន័យសម្រាប់ចាដែរ សិតនេះសិតកាត់អីមែនទេមើលទៅដូចអត់សូវសប្បាយចិត្តទេហើយតែបញ្ជាក់បានពិចារណាអញ្ចឹងសិតតែតែដឹងរឿងចាយរហូតហ្នឹងហេតុអីបានអត់ប្រាប់ចាយឥឡូវប្រាប់មកណាក្រែងចាយជួយបាន ខ្ញុំបានកាត់អីប៉ាត់មែនឥឡូវចាទៅមកអស់វិញទៅ រាល់ដងឲ្យតែសិតខំពីណាគេគឺសិតអត់ចង់និយាយទេនេះកុំប្រាប់ណាថាសិតខំហើយនឹងអន់ចិត្តនឹងចាយមានរឿងអីប្រាប់ចាយមកណា ខ្ញុំអត់បានខឹងទេហើយខ្ញុំក៏គ្មានសិទ្ធិខឹងចាដែរចាទៅបន្ទប់ទទួលភ្ញៀវទៅចានៅកន្លែងនឹងខ្ញុំធ្វើអីមិនកើតទេ អូខេចឹងចាយទៅសិនណាធ្វើមកហូបតាមសប្បាយចាយទៅហើយ ពេលដែលចានៅខ្វល់ខ្វាយខ្ញុំធ្វើដូចជាមិនខ្វល់ពេលដែលចាសានទៅផុនខ្ញុំបែរទៅចង់ឲ្យគាត់ឈរនៅក្បែរខ្ញុំខ្វល់ខ្វាយនឹងខ្ញុំនេះខ្ញុំគិតអីហ្នឹងហើយកាត់អីមិនមកជាខ្លួនឯងធ្វើអីប្លែកៗអញ្ចឹងឬក៏ខ្ញុំអន់ចិត្តនឹងចាសានពិតមែន ជាចុងភៅនៅផ្ទះសាងទាំងពេលណាហ៎បានជាមិនធ្វើមហូបធ្វើអីគេរាល់ថ្ងៃនេះ ចានេះគេចាយមកមិនក៏ប្រាប់ខ្ញុំមុនអញ្ចឹងណា ណែអារឿងលំនឹងហ្នឹងណាចាយឆាតផងខលផងតែតាក់តងវាមិនចូលសោះតាមពិតទៅគេអាឡ័យតែធ្វើមហូបមិនដែលដងអារម្មណ៍អញ្ចឹងសោះគិតទៅអ្នកមានស្នេហាអញ្ចឹងមែនណាស្រឡាញ់គេហេតុអីក៏មិនប្រាប់គេអញ្ចឹងណា អត់មកអញ្ចឹងមានន័យថាចាយនិយាយត្រូវមែនទេ
ណែបើស្រឡាញ់គេសារភាពប្រាប់គេទៅហេតុអីនៅលាក់បាំងដល់ណាទៀតហ៎កុំធ្វើអីណាដើម្បីតកូនគេតាមពិតទៅចង់នៅក្បែរម៉ែគេសោះ ចាគឺខ្ញុំត្រូវយកឲ្យបានមកក្មួយវិញអញ្ចឹងហើយក៏ឆ្លៀតជួយធ្វើម្ហូបឲ្យចាសានតែម្ដងទៅដោយសារតែម៉ាក់របស់ចាសានគាត់រវល់ឈៀតពេលមិនបានអ្វីដែលអាចជួយម៉ាក់ចាសានបានខ្ញុំក៏ចេះតែជួយទៅគ្មានអីលើសពីហ្នឹងទេចាកុំគិតអីព្រេះផ្ដាល់ណា អញ្ចឹងមិនធ្វើតាមបេះដូងណាឯងណែបើថាស្រឡាញ់ប្រាប់ថាស្រឡាញ់ឯងនេះអាឡ័យតែអឹមអៀននឹងដឹងហើយប្រហែលតែកាយវិការអត់សារភាពចឹងពីណាគេដឹងទៅចាយឃើញច្រើនហើយអ្នកដែលធ្វើដូចឯងអញ្ចឹងអត់ជោគជ័យនឹងស្នេហា 100% ទេណា ចាយសិតចាយនេះគេគឺកូនវិញគេក្រៅក្នុងខាងខ្ញុំគិតថាប្រហែលជារឿងកែមិញទៅគេភ័យ អញ្ចឹងខ្ញុំទៅមើលវិញ អាឡូចាអញ្ចឹងប៉ុណ្ណឹងសិនចឹងណាចាំខ្ញុំប្រញាប់ទៅសាន់នេះដោយសារតែកន្លែងការងារប្រចាយគេតែមកប្រញាប់អញ្ចឹងហើយចាយត្រូវទៅដល់ស្រីសិនណាចាយអត់បានឡើងទៅមើលក្មួយវិញទេចាំចាយចាប់ការងារចាំចាយឈ្លានមកមើលជាមួយនឹងសិតណាអត់អីទេចាយតែទៅខ្ញុំនៅមានសិតតា អូកំយំពីណាអូគ្រូឆ្លាតណាអូចាយនៅឡាមកជ្រុំអីទឹកហ្នឹងអូកំយំចាយជ្រុំពីទឹកអីទៅចាក់មែនអត់បានទេណាជ្រុំពីទឹកឡើងអូនមិនបានមកជួយខ្លួនវិញបានបើចាយឆាប់ឡើងយកប្រាប់បិទចោះដៅលឿនផងលឿនអូកំយំគ្មានណាឆ្លាតអូមកដល់ហើយគាត់ណាអូកំយំមកចាយលឿនឡើងចាយបិទកំយំលឿនចាយលឿន អូបាំកំភៃកូនណាកំភៃពូនឹងតាពូនឹងកំភៃមួយណាអូ